បន្តមកទៀតយើងចូលមេរៀនទី29អញ្ចឹង くらい ឬក៏ ぐらい ណាអត្ថន័យមាន3 1 2 3តែរបៀបភ្ជាប់គឺមានតែមួយគត់គឺយើងប្រើជាមួយនាម くらい ឬក៏នាម ぐらい កិរិយាសព្ទគុណនាមគុណនាមណាគឺជា 名詞修飾形 ស្អីទៅ 名詞修飾形 នេះអញ្ចឹង 名詞修飾形 គឺមាន4ថ្នាក់ពាក្យថ្នាក់ពាក្យកិរិយាសព្ទគុណនាមគុណនាមណានិងនាមអញ្ចឹងកិរិយាសព្ទគឺមានទម្រង់នេះគុណនាមទម្រង់នេះគុណនាមណាគឺបូកណាហើយទាំងអស់នេះតែនាមបូកណុកតែ 名詞修飾形 ណាអានេះហ่ะតែពេលយកទៅភ្ជាប់ជាមួយនេះ くらい ឬក៏ ぐらい គឺយកអត់ប្រើនាមទេគឺយើងប្រើតែកិរិយាសព្ទគុណនាមនិងគុណនាមណាអញ្ចឹងយើងយកតែ3នេះទេប្រយ័ត្នណាហើយនេះ 名詞修飾形 គឺមានកិរិយាសព្ទគុណនាមគុណនាមណា3នេះទេយកទៅប្រើតោះណាចំពោះនាមគឺយើងអត់យកទៅប្រើទេប្រយ័ត្នអីមែនតើនាមគឺប្រើនាម くらい ឬក៏ ぐらい តែម្ដង OK អត្ថន័យទី1នេះអត្ថន័យទី1តើទៅនឹងប្រហែលនេះអ៊ីមិទី1ដៃតៃដៃតៃសឹងតែស្ទើតែយ៉ាកយ៉ាកនេះប្រហែលណាអញ្ចឹងអត្ថន័យទី1តើទៅនឹងប្រហែលここから駅まで10分ぐらいだចាំថាចាប់ពីទីនេះរហូតដល់ត្រឹមស្ថានីយ៍ភ្លើងគឺប្រហែលជា10នាទីជារយៈពេលប្រហែលណាからまでចាប់ពីរហូតដល់ទី2អ៊ីមីទី2អត្ថន័យទី2ប្រហែលសឹងតែស្ទើរតែ程度の程度程度ហ្នឹងមានថាកម្រិតណាហើយសិទ្ធិមេការបញ្យលសិទ្ធិមេការបញ្យលនៃកម្រិតហ្នឹងត្រឹមប៉ុណ្ណឹងទី1もう動けないぐらい疲れたមានថាយើងនឿយហត់ស្ទើរតែសឹងតែកម្រើកលែងបានហើយធ្វើចលនាលែងបានអញ្ចឹង 動きます កម្រើកចលនាដល់ពេលទៅតម្រង 動けます នឹងអាចកម្រើកអាចចលនាតម្រងណៃខេលុបម៉ាស់ចោលថែមណៃ 動けない នេះច្បាប់នៃការបាយចំនួនលទ្ធភាពខាណូខេក្រុមទី1សំឡេងជូអ៊ីទៅសលេងជូអេក្រុម2លុបម៉ាស់ដាក់រ៉ារ៉េម៉ាស់ក្រុម3ស៊ីម៉ាស់ដេគីម៉ាស់ខីម៉ាស់ខូរ៉ារ៉េម៉ាស់នេះចំនួនលទ្ធភាពនេះខាណូខេអញ្ចឹង 動けないぐらい ហើយស្ការិតាយើងនៅហត់ស្ទើរតែកម្រើកលែងបានទី2ライバル នេះ ライバルに負けた យើងបានចាញ់ដៃគូប្រជែង ライバル ライバル នឹងគូប្រជែងដៃគូប្រជែង負けមកចាញ់បានចាញ់ដៃគូប្រជែងគឺយ៉ាシテណាក់តៃぐらいだមានថាសឹងតែស្ទើរតែនេះហើយឈឺចាប់គួរសោកស្ដាយចង់តែយំជឿថាចង់តែបោកខ្លួនយំអីចឹងគឺយ៉ាស៊ីសោកស្ដាយមិនអស់ចិត្តមិនសុខចិត្តនេះហើយតោះទៀតទី3これくらいの背の高さなら棚に手が届くだろうចឹង 背の高さ កម្ពស់នេះហើយ なら ប៉ះសិនបាទប៉ះសិនបើយើងកម្ពស់ប្រហែលសឹងតែស្ទើរប្រហែលម្នាក់ហ្នឹងគឺដៃរបស់យើងនឹងអាចទៅដល់ធ្នើនោះហើយឋានៈឋានៈធ្នើថដកគីម៉ាស់ទៅដល់លោកដល់ទៅដល់លេខមួយណាចាំថាយើងឧទាហរណ៍ប៉ះសិនបើនេះសឹងតែមកប៉ះសិនបើកម្ពស់របស់យើងប្រហែលជាម្នាក់នោះនោះដៃរបស់យើងនឹងអាចលូកទៅដល់ធ្នើនោះហើយតាទៀតអត្ថន័យទី3ហើយជាការត្រឹមតែគ្រាន់តែលក្ខណៈមើងងាយនេះការមើងងាយនេះការមើងងាយការមាក់ងាយអីចឹងទៅហើយទី1風くらいで仕事を休めないមានថាត្រឹមតែមកប្រប៉ិនផ្ដាសាយប៉ុណ្ណឹងគឺយើងមិនអាចឈប់បានការងារទេយើងមិនអាចឈប់សម្រាប់ការងារទេនេះ KC KC នឹងការមាក់ងាយការមើងងាយតោះគឺថាប៉ះសិនបើយើងថាអត់អាចឈប់ពីការងារដោយសារត្រឹមតែសម្រាប់ផ្ដាសាយប៉ុណ្ណឹងនិយាយសួរស្អប់ទៅมันអាចឈប់ពីការងារដោយសារតែត្រឹមតែផ្ដាសាយប៉ុណ្ណឹងទេទី2これぐらいの傷なら医者に行かなくてもいいだろうបើសិនបើរបួសតិចតួចត្រឹមប៉ុណ្្នឹងទេមិនបាច់ទៅពេទ្យក៏បានដែរទម្រង់ なくてもいい មិនបាច់ធ្វើអីមួយក៏បានដែរគីសគីសនេះរបួសស្នាមរលាត់ស្នាមដាច់អីចឹងទៅហើយទៀត3番半年勉強したので簡単な会話くらいならできるのでដោយសារតែដោយសារតែយើងបានរៀនដល់ទៅកន្លះឆ្នាំហើយ半年កន្លះឆ្នាំដោយសារយើងបានរៀនកន្លះឆ្នាំអញ្ចឹងបើសិនបើត្រឹមតែមកសន្ទនាងាយងាយ簡単な会話ត្រឹមតែសន្ទនាងាយងាយគឺយើងចេះទី4忙しくても電話をするくらいの時間はあるはずだはずទៅនោះはずច្បាស់ជាអញ្ចឹងមកថានេះបើសិនបើទោះបីជារបបប៉ុណ្ណាក៏ដោយត្រឹមតែម៉ោងទេទូរស័ព្ទនោះគឺច្បាស់ជាមានហើយហើយទី5こんなことを知らないのは君くらいだよចាអាការដែលមិនដឹងរឿងត្រឹមប៉ុណ្្នឹងគឺមានតែអ្នកឯងទេអញ្ចឹង 知りま ចេះដឹងស្គាល់ដល់ 知らない មិនដឹងមិនស្គាល់មកត្រឹមដារឿងដែលមិនដឹងរឿងបែបហ្នឹងណាこんなこと នេះ こんなこと រឿងបែបហ្នឹងអញ្ចឹងបើមិនដឹងរឿងបែបហ្នឹងគឺមានត្រឹមតែអ្នកឯងទេឧទាហរណ៍ប្រទេសកម្ពុជានេះហើយរាជធានីភ្នំពេញហើយនៅប្រទេសកម្ពុជាអញ្ចឹងគេសួរថារាជធានីភ្នំពេញហ្នឹងហើយឧទាហរណ៍ហើយគេសួរណារាជធានីភ្នំពេញហើយអឺជារាជធានីរបស់ប្រទេសកម្ពុជាក៏មែនយើងទាំងអស់គ្នាយើងដឹងថារាជធានីភ្នំពេញគឺជារាជធានីរបស់ប្រទេសកម្ពុជាយើងទីក្រុងភ្នំពេញណាហើយជារាជធានីនៃប្រទេសយើងអញ្ចឹងទៅឬមួយទៀតគេសួរថាអឺអឺកែបហើយកែបមានសមុទ្រអត់ដល់គេសួរអញ្ចឹងយើងថាអឺកែបមានសមុទ្រអត់ទេអត់ដឹងកែបមានតែភ្នំឬក៏អីមានតែលេអញ្ចឹង តាមពិតកែវគឺមានសម្បត្តិយ៉ាងលក្ខណៈចំណេះដឹងទូទៅបើយើងមិនដឹងគឺមានតែមានតែម្នាក់ដឹងឯលក្ខណៈនៃបែបមើងងាយអីចឹងទៅ។ OK ចឹងមេរៀនយើងមានត្រឹមតែប៉ុណ្ណឹងទេកុំភ្លេចប្រឹងប្រែងមើលមេរៀនផង។